ระอังก็สยงสมรมลึกดอลคนพระพุทธประทวประสังจะตีปึงตีระลึกให้ยืนเถิดบัดนมัสการโดยสงแคบคลายโดยต่อเตากายวันตนีกายวันตนีกายวันตนีខ្ញុំសូមវោវន្ទានៅព្រះឈ្នះមាទាំង5ព្រះអង្គសូមយាងបារមីម្ចាស់ថ្លៃមកគង់នៅនីកំឡុងទីឋាននេះណាព្រះកុកសន្ធោអ្នកកមនោព្រះកសបោព្រះសមណគោដំបរមពុទ្ធោព្រះពេតៃយោពុទិសាថ្លៃព្រមទាំងព្រះថងធ្វើជ្រៅបវរល្អប្រសើរក្រៃ84000ព្រមខណ្ឌីនៃរបស់ចន្ទស្រីទីតៃរលអង្គព្រមទាំងព្រះសង្ឃប្រសើរសិលត្រង់តបត្រព្រះពុទ្ធលះកត្តនហាប្រសើរបំផុតខ្ញុំសូមលំអត់កាយវាចាចិត្តដោយដៃជាខ្ញុំលើកហាត់ប្រណមដាក់លើសិរសាសូមកំចាត់បងសត្រូវនានាទុកសោកគ្រប់ទីវិនិច្ឆ័យតវងអ្នកមោតសភគយតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសភគយតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសភគយតោអរហតោសម្មាសម្ពុទ្ធាធាសាអតិពិសោព្រះកវិអរហង30ពុនធវិញជាចរណៈសម្បានោសុគតលោកវិទូអនុត្តតរោបរសតមមសរតិសតអាទេវៈមនុស្សំសុទ្ធោភគវិតេតំអរហាទីគុណសង្ឃយត្តំពុទ្ធំសរសានិមាមិចពុទ្ធំអមេសការេអតិពុជាយិមិសវកតោភគវតាធម្មសន្តតេកោអកាលិកោអហេតសិកោអោបណាយិកោបញ្ចតង្វេទិតពោញោហៃតេតង្សវាខាតាទីគុណសង្ឃយតតាំងព្រមមាំងអ្នកមីមីតាញ់ចាព្រមមាំងអិមេហេសាការេអភិពុជាយាមីសុប
តិបណ្ណោព្រះកវៈតោសាវកសោគោឧច្ចុបតិបណ្ណោព្រះកវៈតោសាវកសង្ឃោញាយបតិបណ្ណោព្រះកវៈតោសាវកសង្ឃោសាមីចេបតិបណ្ណោភវតោសាវកសង្ឃោយតិទាំងចតតាវេសយុទីអនិអន្តពរសពកលិយឯសัพព្រកវតោសាវកសង្ឃោអាហុណៃយបាហុណៃយតខេណៃយអញ្ជលិករណៃយការងបញ្ញាខេតាំងលោកាសាទិសាបត្តិបណ្ណាទីគុណសង្យតតាំងសង្ខាំងសរសានិមៀនិតាញ់ចសង្ខាំងអិមេហេសាការេហេអភិពោជាយមិហួនទាមិចេតយំសាទាំងសាបឋានេសុបតតេតាំងសារៃរកធាតមមហាពុទាំងពុទ្ធរូបតាំងសកលំសតិអិច្ឆេវមជ្ឈន្តំនមោសម្ណៃយ៉ាងនមោសមានោរតនតតយ៉ាងយ៉ាងបញ្ញាភិសន្ទាំងវិបលំអលតថាតសានុភាវេនហតន្តរាយោសុមនមោទនីការថ្វាយគុណចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទូរលិកទីរលឹកនាពេលនេះសូមចាប់សង្ខេបតែប៉ុណ្ណេះសូមអនុមោទនាទៅប្រមាញ់កណាត់នេះទៅមកមកចូលនេះទៀតកណាត់មើលមកចុះតែមកចាំបច្ច័យអីបច្ច័យអីកសាងណាកសាងណាដាក់ឲ្យគណៈដឹងឲ្យជាងចូលបច្ច័យចូលគេអង្គតែឲ្យគេធ្វើបច្ច័យគេហៅហើយបិដកតែជួយទៅពីគេបាទ61000ចឹងហ៎បាទ61000បាទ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 កណាសូមក្រាបថ្វាយបង្គំព្រះអង្គជាទីគោរពសក្ការៈខ្ញុំបករណាខ្ញុំបាទទាំងអស់គ្នាជាឧបាសកឧបាសិកានៅខេត្តសៀមរាបបានមកដល់វត្តបវលហែកំពីបត្រៃបៃដកព្រមទាំងអធិបតានោះចំនួនមួយចប់ក្នុងគណៈកម្មការសមាគមខាងឧបធម្មខាងបត្រៃវិដកនឹងហើយឆ្លៀតពេលនេះក៏ហួសមកខាងនេះដើម្បីជួបព្រះអង្គដើម្បីធ្វើសួរសុខទុក្ខហើយនឹងមានជាបច្ច័យតិចតួចដើម្បីចូលរួមការកសាងនៅក្នុងមជ្ឈមណ្ឌលពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជានេះដែលមានព្រះអង្គជាប្រធានថវិកាដែលមានចំនួន610,000រៀលនេះគឺជាថវិកាដែលពុទ្ធបរិស័ទយើងបានមានសទ្ធាជ្រះថ្លាក្នុងការចាត់ចែងប្រគេនទៅព្រះអង្គសូមព្រះអង្គមេត្តាចាត់ចែង
ទៅតាមការគួរទៅតាមព្រះវិន័យនៅក្នុងពុទ្ធសាសនាសូមអនុមោទនាអូខេបងអូខេកុំបងណាហើយតែគេចិត្តតិចបងអូខេបងតោះទៅចែកគ្នាទុកទុកតោចាលើកទី4ហើយអូចាចាលើកណាមកទី2ដែរបងណាខ្លួនឯងឥឡូវបាក់ទៅចាណាមកបាក់ណាសឹកតែឯងលោកម្ចាស់ហ្នឹងហើយចាសសូមចម្រើនពរញាតិញោមគ្រប់គ្នាទាំងអស់ពរដែលបានជើញពីសៀមរាបណាញោមស្រុកអីញោមស្រុកអីអ្នកសៀមរាបក្រុងអ្នកក្រុងអូនៅក្រុងសៀមរាបពរអញ្ចឹងអឺហើយញោមប្រញាប់ទៅនឹងដែរមើលទៅតើដឹកដែរហើយចូលណែមុនអញ្ចឹងអនុមោទនាបុណ្យកុសលរបស់ញោមគ្រប់គ្នាញោមបានពេញបុណ្យច្រើនណាព្រឹកមិញបុណ្យអីញោមដឹងហេបុណ្យអីត្រៃវេតាហេប៉ុន្តែបុណ្យអីនឹងហៅបុណ្យអីបុណ្យធ្នាក់ធម្មទានអាមេសទាននិងធម្មទានមួយណាបុណ្យច្រើនជាងធម្មទានណាញោមប៉ុន្តែអាមេសទានក៏បុណ្យដូចគ្នាណាញោមអមេសទានក៏ព្រឹកទៅជាបុណ្យហើយញាតិញោមបានពេញទេអមេសទានព្រឹកមិញបានពេញទេតែគេអមេសទានណាញោមប្រគេនចង្ហាន់ប្រសង់អីណាញោមណាពោនិយាយតើអមេសទានការផ្គត់ផ្គង់ដោយបច្ច័យទាំងឡាយ4មិនអញ្ចឹងញោមបច្ច័យទាំងឡាយ4អីខ្លះណាគ្រឿងស្លៀកពាក់យើងទំនុកបម្រុងកូនចៅប្រុសស្រីភរិយាស្វាមីជាផ្សារពុកម្ដាយរបស់យើងក៏ប្រិតទៅជាអមេសទានដែរមិនទាល់តែធ្វើជាមួយព្រះសង្ឃឯណាញោមញោមខ្លះក៏ទេទាល់តែធ្វើជាមួយព្រះសង្ឃបានបុណ្យណាធ្វើជាមួយអ្នកដែលអត់សិលអត់អីអត់ទៅបានបុណ្យអានឹងក៏មិនត្រូវដែរណាញោមណាបុណ្យអាស្រ័យទៅលើគុណធម៌ក៏ពិតមែនប៉ុន្តែបុគ្គលដែលមានចិត្តជ្រះថ្លាបំពេញបុណ្យសំបីតែជាមួយសត្វដេរិឆានក៏បានបុណ្យ100អត្តភាពដែរណាញោមណាព្រះអង្គម្ដាយណាមិនបាច់និយាយអ្វីដល់ធ្វើជាមួយនឹងមនុស្សទេសំបីសត្វទេរឆានសមយសង្ហាអីយើងបោះអីអីឲ្យវាស៊ីក៏បានបន់ដែរណាញោមដោយចិត្តអនុគ្រោះទៅណានឹងជាធម្មទានណាញោមប៉ុន្តែទានដែលប្រសាបំផុតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរគឺធម្មទានហើយញោមដឹងបល័យថាម៉េចអីញោមសពទានណាំងមើលថាមើលអ្នកសម្រៀបសពទានណាំងធម្មទានណាំងជីនីតិធម្មទានឈ្នះអស់ទានទាំងពួងឈ្នះពាក្យថាឈ្នះគឺអត់ចាញ់ទេឈ្នះនោះគឺបានន័យថាប្រសើរជាងគេខ្ពង់ខ្ពស់ជាងគេណាញោមចឹងញោមបានប្រគេនប្រត្រៃបិដកដល់ប្រសង់ហើយមែនតែម្ចាស់ដើមបនប៉ុណ្ណឹងញោមទាំងអស់គ្នាមិនចឹងញោមណាញោមធ្វើបន់នៅស្រុកយើងដោយច្រើនគឺសាមគ្គីគ្នាព្រោះថាមានញោមជាចំហោអីចឹងទៅក្រៅពីនឹងញាតិញោមចូលគ្នាបន្តិចទួយអីយ៉ាងណាក៏ជាបន់របស់ញាតិញោមគ្រប់គ្នាដែរមិនចឹងញោមណាហ្នឹងហើយអញ្ចឹងបានបន់ទាំងអស់គ្នាក៏សាងពូជនៃបញ្ញាទាំងអស់គ្នាហើយបត្រៃវេដកនេះសំខាន់ណាញាតិញោមបត្រៃវេដកនឹងគឺជាមូលដ្ឋានគ្រឹះនៃពុទ្ធសាសនានោះឯងមានព្រះវិន័យព្រះសោតនិងព្រះវិធម្មណាញាតិញោមហើយញាតិញោមប្រគេនព្រះសង្ឃនឹងមើលខ្លួនឯងផងណាអត់ណាមើលណា
ណាមើលផងស្ដាប់ផងអីអញ្ចឹងទៅណាកុំអោយតែមើលតែប្រសងចេះតែប្រសងហើយញោមអ្នកត្រួតត្រងពុទ្ធសាសនាដូចគ្នានឹងប្រពុទ្ធសាសនារីចម្រើនទៅបានអាស្រ័យអីខ្លះញាតិញោមអាស្រ័យព្រះភិក្ខុសង្ឃសាមណេរឧបាសកឧបាសិកានរណាគេឧបាសកឧបាសិកាញោមណាទាំងអស់គ្នានឹងញាតិញោមកុំអីក៏បន្ទោសទៅលោកក៏បន្ទោសទៅលោកនោះតិចទៀតថ្ងៃណាលោកសឹកចោលហើយចាំបន្ទោសទៅលោករហូតណាយ៉ាងសាសនារីចម្រើនគឺអាស្រ័យញាតិញោមដែរទាំងបសាទាំងអស់គ្នាណាញោមអនុមោទនាចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសោកព្រមតញ្ញិតទាំងឡាយគ្រប់គ្នាញាតិញោមបញ្ញត្តិជិះឡរីខ្លាច់ភ្លៀង3-4ដងហើយបើហើយ10 20ដង100ដងក៏អត់ហាមខាត់ដែរញោមណាណាស់អីទេញោមឲ្យតែបានជើញមកហ្នឹងហើយបានជើញមកហ្នឹងបានមកសួរសុខទុក្ខដូចញោមអាចារ្យថាហ្នឹងក៏បានដែរប៉ុណ្ណឹងហ្នឹងណាអាហ្នឹងមកផ្លែកផ្លែកឲ្យចម្រើនហ្នឹងអញ្ចឹងអាចារ្យនេះតើទៅបបតិចណែតើទីទៅផ្លូវចូលអដាក់ព្រួយអូប្រហែលហើយញោមតើអានេះញោមចូលមកអាចាស់ហ៎តាពេតអាថ្មីណូណងអាចាស់ជាងអៀតជាងអាថ្មីអាថ្មីទលាយបងថ្មីណងឯងចាំដាក់ព្រួយចាំនៅតែដាក់ព្រួយទៅស្គាល់តែផ្លូវចាស់ផ្លូវថ្មីអត់ស្គាល់ទេណងឯងអាផ្លូវចាស់ញោមចូលចិត្តដាក់ផ្លូវចាស់អាផ្លូវថ្មីអេថ្មីល្អថ្មីជាប់នឹងផ្លូវនឹងស្រួល40ផ្លូវចាស់យកចាស់នឹងទៅចឹងយកត្រូវការព្រួយហ៎ព្រួយដាក់សញ្ញាព្រួយខ្លាច់ព្រួយបាញ់ប៉ះបេះដូងអីទៅតែយកចាស់បាទសូមថ្លែងអរគុណចំពោះព្រះតេជគុណព្រះអង្គជាប្រធានមជ្ឈមណ្ឌលពុទ្ធសាសនាដើម្បីអភិវឌ្ឍដើម្បីការអប់រំនៅកម្ពុជាបានពវរពរណានៅបច្ច័យសម្រាប់កសាងហើយអញ្ចឹងយើងឧទ្ទិសកុសលជូនទៅបុព្វការីជនទាំងអស់គ្នាសូមអនុមោទនាអេទៀងវូបញ្ញាញាតិណាំងហោតោកសុគិតាហោនតោកញាតយោរីទៀនរបស់យើងខ្ញុំនេះសោមញាតទាំងឡាយរបស់ខ្ញុំទទួលបាននៅសេចក្តីសុខចោះសំជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចារគុណយតិកៈ7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជួនមគ្គផលកុសលថ្កើងថ្កានសូមសុខសេមខ្សាន្តដល់ឋានផុតទុក្ខតាំងពីជាតិនេះរហូតជាតិមុខសូមឲ្យបានសុខដល់ព្រះនិព្វានហងទេវាគន្ធវានវេតយងសាពេលោកម្មយេសតាជីវន្តាហារហេតុ
មនុញ្ញាពោចនាងសាពេលផនតុមេមចេតសាទេអញ្ចឹងការចូលមកសំណេះសំណាលសួរសុខទុក្ខព្រះអង្គក៏បានចប់ដោយសង្ខេបប៉ុណ្ណេះមុននឹងចប់ក៏យើងសូមប្រមូលកងការកុសលដែលកើតឡើងពីបុណ្យទានទាំងអស់នេះសូមប្រគេនពរដល់ព្រះតេជគុណប្រធានមជ្ឈមណ្ឌលនេះសូមជួបតែប្រពុតព្រះសូមជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយហើយក៏ឧបាសកឧបាសិកាដែលបានអញ្ជើញមកក្នុងទីនេះដែរក៏សូមជួបប្រទះតែសេចក្តីសុខចម្រើនរួចផុតចាកទុក្ខទាំងអស់គ្នាសូមអនុមោទនាចាំឯងចូលឡរីហើយចង់នាំដល់លេងអីបញ្ចុំអីមិនដែរចាំឡប់ឯងតែចុះដែរចុះតាតាមានអ្នកមានអ្នកអត់លើកយ៉ាតាតាអីចុះតែតាញោមដើមជុំមួយលោកតារៀនរៀនតារៀនរៀនចិត្តបងចាន់អត់កូនសោះបរិយមកញោមមកដើរនោះដើរទៅតាមនេះមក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 ដើរតាមលោកតាមលោកអើអាចុះមានអីចាំថតតើមកប៉ុន្មានដងអីអូលើទី1ហ្នឹងអារម្មណ៍ផ្លែទី1លើដំបូងសាររៀនគេរៀនចិនអើរៀនរៀនរាល់ថ្ងៃហ្នឹងចាន់រហូតដល់ថ្ងៃអាទិត្យមានចិនមានអង់គ្លេសខ្មែរពុទ្ធសាសនាធម៌អប់រំច្រើនកម្រិតមកទូចទូចតាធំធំបើក្នុងភូមិស្រុកយកស្គាល់ដើមឈើនេះជាក្រមចុះញោមមកនឹងបីចាញោមញោមអាញោមណាឃ្លាន7អីបេះ7ណា7ជ័យក្រាប់7